មកដល់មកនេះខ្ញុំនៅតែមានវត្តមាននៅកន្លែងដំណោះសពរបស់លោកយាយខ្លៃបន្តិចទៀតនេះគេនឹងបូជាឬហៅថាដុតនៅលើទីប្រឆាននេះហើយលោកសុផាន់ឡារីគឺជាតារាសម្ដែងនៅល្បីល្បាញក៏ប៉ុន្តែកំពុងតែទទួលរងគំនាបបាត់បង់ក្នុងការសម្ដែងតាមរយៈវិទ្យុទូរទស្សន៍ទូរទស្សន៍ហើយនឹងតាមវេទិការបស់ខាងអ្នកដែលមានគេមានតំណរឬមួយក៏ផ្លាយការជាសកលរបស់គណៈប្រជាជននោះពេលនេះលោកក៏បានចូលរួមបន់សពនិយាយខ្លីនេះផងដែរហើយលោកក៏បានយកថាវិការមួយចំនួនមកចូលបន់ហើយយើងឃើញថាទឹកទឹកបន់នេះដូចជាស្ងប់ស្ងាត់មែនទែនឃើញថាគឺវាខុសពីអ្វីដែលយើងគិតដល់យើងគិតថានៅពេលកាលពីគាត់នៅមានជីវិតគាត់សំដែងដូចជាឃើញថាមានការគាំទ្រច្រើនពីសំណាក់បងប្អូនជាប្រជាជាពិសេសខាងអ្នកដឹកនាំនៅប្រជាជននោះពីព្រោះថាគាត់សំដែងពីច្រើនគឺគាំទ្រខាងរដ្ឋថាបានប៉ុន្តែនៅពេលគាត់ស្ដាប់គាត់អត់ហើយរលីសំណាមអារម្មណ៍បងប្អូនជួបជាមួយលោកសុផាន់ឡារីគាត់ក៏ជាតារាសម្ដែងដែរតើអារម្មណ៍របស់គាត់ហ្នឹងមានលក្ខណៈបែបណាទាក់ទងនឹងបទសម្ដែងនិយាយទៅបាទបាទបើតាមខ្ញុំដឹងគឺលោកបានមកនេះដើម្បីជួយបំណងផ្សាយកន្លងមកពេលគាត់ជឿហ្នឹងលោកបានរិះយាគីហើយនឹងប្រមូលកម្មការមួយចំនួនជួយតាមដានកណ្ដាលបាត់នៅសម្រាប់ហើយខ្ញុំចង់ដឹងទឹកចិត្តអារម្មណ៍របស់លោកថាក្នុងនាមជាតារាសម្ដែងដូចនេះហើយនៅពេលដែលចែកឆានទៅហ្នឹងតើសម្រាប់អ្នកដែលនៅរួមតើលោកមានអារម្មណ៍បែបណាដែរបាទចំពោះខ្ញុំតើគឺខ្ញុំមានអារម្មណ៍ផ្សោតស្ដាយមែនទែនចំពោះក្រុមគ្រួសាររបស់លោកយាយបាទព្រោះថាប្រហែលខែមុននេះគឺខ្ញុំធ្លាប់យកថវិការបស់ខ្លួនឯងផ្ទាល់ក៏ដូចជាថវិការបស់បងប្អូនដែលនៅសហរដ្ឋអាមេរិកបាទនៅប្រទេសអូស្ត្រាលីប្រទេសបារាំងយកទៅជួយដល់លោកយាយដែលលោកយាយគាត់មានជំងឺច្រើនមុខហើយគាត់ខ្វះខាតថវិការសម្រាប់មើលជំងឺរបស់គាត់នៅក្នុងខែគាត់ចំណាយអស់ច្រើនរយដុល្លារនៅពេលនេះខ្ញុំតែងតែយកមកហើយខ្ញុំបានធ្វើវីដេអូខ្ញុំពីវិនិយោគដល់អ្នកសិល្បៈដែលនៅក្នុងចំណោមបានសិល្បៈហ្នឹងហើយគេចាប់អារម្មណ៍ដល់កម្រិតណាដែរពេលលោកពេលឲ្យគាត់ចូលរួមព្រោះថាលោកយាយគឺជាតារាល្បីតារាខ្លាំងល្បីម្នាក់ខ្វះខាតថវិកាសម្រាប់ពេញឆ្នាំព្យាបាលជំងឺរបស់គាត់ជារៀងរាល់ខែក៏ប៉ុន្តែខ្ញុំធ្វើបានជាច្រើនទីវីដេអូដូចជា3ដងហើយតែយើងមើលឃើញខាងអ្នកសិល្បៈតិចមែនទេមូលហេតុអីដែរបាទចំណុចហ្នឹងគេមិនចាប់អារម្មណ៍នឹងសក្តីទេវនីរបស់លោកខ្ញុំគិតថាវាមាន2ទី1មានអ្នកសិល្បៈខ្លះគាត់ឃើញថានេះជាមនុស្សធម៌របស់មនុស្សយើងចេះជួយគ្នាក្នុងនាមយើងជាអ្នកសិល្បៈគ្នាហើយមួយទៀតគេគិតថាឲ្យតែឃើញរូបខ្ញុំទៅវាមិនមែនជាលក្ខណៈមនុស្សធម៌គឺជាលក្ខណៈបាក់ជាលក្ខណៈអខាននយោបាយអបប្រឆាំងបាទប៉ុន្តែខ្ញុំបន្តែងតែនិយាយជារឿយរឿយថានៅក្នុងនាមជាយើងជាអ្នកសិល្បៈដូចគ្នាក្នុងនាមយើងជាពលរដ្ឋខ្មែរដូចគ្នាយើងអាចជួយគ្នាបានយើងអាចសង្គ្រោះគ្នាបានគឺយើងនឹងជួយបាទហើយកន្លងមកដែលខ្ញុំធ្វើមកហើយខ្ញុំមិនស្មានថាមកដល់ពេលនេះពេលដែលគាត់បានធ្លាក់ខ្លួនឈឺខ្លាំងនៅមន្ទីរពេទ្យកាឡាម៉ែតហើយគាត់បានចូលទៅគឺបានឃើញមានសិល្បៈគាត់មកចូលរួមបាទដល់ស្លាប់ហើយមកចូលរួមគេដូចជាពួកពេលទៅតាមអារម្មណ៍របស់លោកពួកពេលបាទពួកពេលប៉ាន់ណាទោះបីជាយ៉ាងណាដោយក៏ជាសេចក្តីជ្រះថ្លារបស់ខាងលោកបាទហើយយើងនៅតែសូមថ្លែងអរប៉ាន់ណាសំណួរមួយទៀតលោកយាយខ្លាំងគាត់ជាតារាសម្ដែងដល់ល្បីទៅហេតុអីក៏ពេលណាដែលធ្លាក់ខ្លួនឈឺដូចជាខ្វះខាតឆ្នាំខ្លាំងម្ល៉េះហើយក៏ពេលណាដែលដូចជាបន់ស្លាប់ស្បខាងដូចជាអត់មានអីអត់ធឹកឬមួយក៏ដូចជាស្ងប់ស្ងាត់ខ្លាំងទៅតាមការយល់ឃើញរបស់លោកមូលហេតុនេះបាទបងជាធម្មតាខ្ញុំបានលើកនិយាយឲ្យថាសិល្បៈនៅក្នុងស្រុកខ្មែរ10%ដែលគាត់រកថាវិការអាចចិញ្ចឹមជីវិតរបស់ខ្លួនឯងរួចបាទបាទប៉ុន្តែ 90% ទៀតគឺអ្នកសិល្បៈគឺគាត់ពិបាកណាស់គាត់រកថ្ងៃរួមថ្ងៃរកមួយពេលរួមមួយពេលទេព្រោះអីយើងបានមកតិចទេពីអ្នកពីសិល្បៈតែ 90% ទៀតដែលគាត់មកខែក៏ត្រូវជួផ្ទះគេត្រូវទិញកាអាយត្រូវចំណាយសត្វគ្រប់មានកូនចាយគាត់ត្រូវចិញ្ចឹមអញ្ចឹងអាថការបានមកពីសិល្បៈតិចមែនតើអញ្ចឹងបាទបានយើងពិបាកដល់ពេលយើងមកប៉ុនទៅយើងគាត់ជារាល្បីគាត់មែនប៉ុន្តែដល់ពេលយើងស្ការគាត់ការគ្រប់គ្រងរបស់គាត់ពេលដែលគាត់នៅរស់ទីឆានដល់ពេលគាត់មានបានតែឃើញការគាត់សម្ដែងការគាត់នៅរស់ដូចជាខាងគាត់តែមានចំណូលខាងសហគមន៍ប្រជាជនមានចំណូលដោយខាងរដ្ឋាភិបាលគ្រប់គ្រង 100% ប៉ុន្តែស្ថាបទៅជាអ្នកប្រជាជនក៏បានជាចិត្តទុកដាក់ថាគាត់ជាជនជាចាប់អរំចំណាយចំណានដែរខាងប្រជាជនគឺគាត់ឃើញគាត់គ្រប់គ្រងឃើញគាត់ចូលរួមដែរចូលរួមកន្លងមកដែរគាត់តែប្រជាជនគាត់ច្រើនមុខពេកគាត់មិនអាចជួយជួយគាត់បានអត់ទៅបានទៅបាទអញ្ចឹងឃើញគាត់ចូលរួមក៏ប៉ុន្តែគាត់ថាចេះគាត់ក្រៅពីជាអ្នកសិល្បៈហើយគឺគាត់ជាទាហានសិល្បៈបាទជាសិល្បៈរបស់ថាបានបាទគាត់បានថែប្រាក់ខែទាហានយើងនឹងស្នាប់ហើយបាទមួយគាត់តែសំដែងមកបាទបាទបាទអរគុណលោកសុផាន់ឡារីចង់បញ្ចប់មានដើម្បីចង់បន្ថែមមកតេតងនឹងមរណភាពរបស់យីខ្លៃដែលជាតារាសំដែងកម្លែងដល់ល្បីល្បាញនៅប្រទេសកម្ពុជាអរ
គុណព្រោះយើងខ្ញុំជាអ្នកសិល្បៈមួយរូបជាមួយនឹងលោកគេខ្ញុំមានការសោកស្ដាយចំពោះក្រុមគ្រួសារនៃសពហើយសូមអរគុណពោទៅដល់ក្រុមគ្រួសារសពសម្រាប់ខ្ញុំគិតច្រើនគិតចិត្តទៅសូមអរគុណពោទៅផលិតរបស់លោកគេសូមទៅសុខទៅភពណាបាទក្តីសុខបងដែរយើងសូមផ្ញើសារមួយនេះជូនទៅដល់អ្នកសិល្បៈទាំងអស់យើងចូលរួមនៅថ្ងៃស្អែកនៃដង្ហែមូជាពីសពរបស់គាត់នៅថ្ងៃស្អែកជូនបងប្អូនទាំងអស់គ្នាពួកយើងតាំងដឹងច្បាស់ទៅសួរខាងនោះម៉ោង 8:15 ព្រឹកម៉ោង 8:15 ព្រឹកបាទបាទជូនបងប្អូនគ្នាបាទអរគុណច្រើនលោកសុផាន់ឡារីហើយសូមអរគុណបងប្អូនជួយរួមចិត្តផងដែរដែលតែងតែតាមដានស្ដាប់កម្មវិធីព័ត៌មានអ្នករាយការណ៍ផ្សេងនៅពេលនេះខ្ញុំបាទប៉ែតនេះសូមអរគុណសូមជម្រាបលា